យើងបន្តទៅមួយករណីទៀតដែលតាក់ទងជាមួយនឹងការឆក់កបុកវិញម្ដងប៉ុន្តែខាងជនបង្កនេះគឺគាត់មិនមែនជាមិនមែនមានមុខរបរជាចៅទេប៉ុន្តែគឺគាត់ជានិស្សិតពេទ្យចា៎និស្សិតពេទ្យមិនមែនមុខរបរជាចៅគាត់មិនមែនជាមុខរបរអចិន្ត្រៃយ៍របស់គាត់ទេណាគ្រាន់តែជាគាត់អាចខ្វះខាតអីមួយហើយគាត់ទៅឆក់ចា៎ចាំនិយាយថាគាត់នឹងនិស្សិតពេទ្យចា៎គាត់និស្សិតពេទ្យហើយដល់ពេលថ្ងៃហ្នឹងគាត់ឆ្លៀតឱកាសទៅឆក់ចា៎ចា៎ឥឡូវទោះបីយើងនិស្សិតប្រមាណឆ្នាំមួយដែរឆ្នាំទី4ដល់ឆ្នាំទី5មកដែរកាលណាយើងទៅឆក់គេទៅប្លន់គេអានឹងអាជីពនិស្សិតរបស់យើងអស់តម្លៃហើយចា៎អស់តម្លៃជានិស្សិតហើយហេតុអីបានជាខ្ញុំនិយាយចឹងឥឡូវកាន់មិនទាន់ដល់រឿងហើយប៉ុន្តែខ្ញុំទៅកាន់តិចដោយសារតែទី1គេមើលឃើញតានិស្សិតគឺចំណេះដឹងយល់ដឹងខ្ពស់ណាបាទប៉ុន្តែដល់ពេលដែលយើងរៀនជ្រៅជ្រះគេមិននឹកស្មានថាយើងទៅសង្ងំរៀនជានិស្សិតដើម្បីចំណេះដឹងធនធានមនុស្សនៅក្នុងសង្គមបែរជាយើងទៅសង្ងំរៀនដើម្បីឆក់ចា៎បាទគេចោទថាអញ្ចឹងយើងទៅរៀនខាងជំនាញឆក់វិញណាដល់អញ្ចឹងមើលឥឡូវមើលបន្តិចសិនមើលកុំបាច់មកដោះកុំបាច់មកដោះថាអេខ្ញុំនិស្សិតទេប៉ុន្តែគាត់ទៅឆក់បានម្ដងចា៎នឹងទៅជាប់ម្ដងហ្នឹងឯងវាធ្វើឲ្យខូចនិស្សិតគេចា៎និស្សិតគេរាប់លានរាប់សែនអ្នកណាវាខូចឈ្មោះដោយសារយើងដល់ខំរៀនធ្វើអីបើរៀនមកដល់ឆក់ដែរអញ្ចឹងកុំចូលសាលាដល់ឆក់ដល់ហ្នឹងទៅបាទសាលាយកសាលាព្រៃសរជាគ្នាទៅចា៎បាទតោះទៅទៀតចា៎និស្សិត8 2នាក់ឆក់កាបូបមិនបានសម្រេចចា៎ស្ត្រីម្នាក់កំពុងជិះម៉ូតូជាមួយនឹងជនជាតិស្បែកខ្មៅចេញពីញ៉ាំអាហារត្រូវជនសង្ស័យ2នាក់ជានិស្សិត8ធ្វើសកម្មភាពឆក់កាបូបតែមិនបានសម្រេចបង្កឲ្យមានការភ្ញាក់ផ្អើលនៅវេលាម៉ោង 8:20 នាទីយប់ថ្ងៃទី25ខែកុម្ភៈចំណុចរង្វង់មូលទួលគោកតាមផ្លូវរថភ្លើងសង្កាត់ទឹកលោក2ខណ្ឌទួលគោកជនរងគ្រោះមានឈ្មោះថាសុភិសីភេទស្រីអាយុ24ឆ្នាំស្នាក់នៅសង្កាត់បឹងទំពុនខណ្ឌមានជ័យបានឲ្យដឹងថាមុនពេលកើតហេតុរូកេជិះម៉ូតូធំមួយគ្រឿងពណ៌ក្រហមជាមួយជនជាតិស្បែកខ្មៅជាអ្នកដុបចេញពីញ៉ាំអាហារនៅភោជនីយដ្ឋាននៅម្ដុំទួលគោកធ្វើដំណើរតាមផ្លូវលេខ286ពីកាតលិចមកដល់រង្វង់មូលទួលគោកម្ដុំផ្លូវរថភ្លើងសង្កាត់ទឹកលោកទី2ខណ្ឌទួលគោកស្រាប់តែមានជនសង្ស័យ2នាក់ជិះម៉ូតូឃ្លីកពណ៌ក្រហមបានធ្វើសកម្មភាពឆក់កាបូបតែត្រូវស្ត្រីរងគ្រោះបានចាប់ទាញកាបូបមកវិញហើយជនសង្ស័យបានជិះទៅមុខធ្វើឲ្យជនរងគ្រោះបានជិះម៉ូតូដេញតាមមកដល់មុខក្លឹបអេស៊ីបសង្កាត់ទឹកលោកទី1ខណ្ឌទួលគោកស្ត្រីរងគ្រោះបានកាក់ឲ្យជនសង្ស័យឈប់ហើយបានចោទជនសង្ស័យថាឆក់កាបូបរបស់គាត់ហើយដោយសារតែមិនចង់ឲ្យមានការរឿងវែងឆ្ងាយគឺគ្រាន់តែឲ្យសងសំណង20ដុល្លារដើម្បីបញ្ចប់រឿងដោយឡែកជនសង្ស័យជាអ្នកឆក់មានឈ្មោះថានុតសក្កណាភេទប្រុសអាយុ22ឆ្នាំជានិស្សិតឆ្នាំទី3ស្នាក់នៅផ្ទះជួលផ្សារសំហាន់សង្កាត់ទួលសង្កែខណ្ឌឫស្សីកែវនិងអ្នកបើកម៉ូតូមានឈ្មោះថាតូចកាហោះភេទប្រុសអាយុ22ឆ្នាំរៀននៅស្នាក់នៅជាមួយគ្នាជនសង្ស័យទាំងពីរនាក់បានប្រកែកថាពួកគេមិនបានឆក់ទេហើយបានទូរស័ព្ទហៅមិត្តភ័ក្តិមកអះអាងថាពួកគេមិនមែនជាចោរឆក់ទេហើយបានឆ្លួតប្រកែកគ្នាទៅវិញទៅមកក៏ត្រូវមិត្តភ័ក្តិរបស់ជនសង្ស័យទាំងពីរនាក់បានហៅសមត្ថកិច្ចទៅជួយដោះស្រាយពេលសមត្ថកិច្ចទៅដល់បានឃាត់ខ្លួនជនសង្ស័យទាំងពីរនាក់យកទៅសាកសួរនៅប៉ុស្តិ៍ទឹកលោកទី2ទើបជនសង្ស័យដែលជាអ្នកឆក់ហ្នឹងក៏បានសារភាពថារូបគាត់ពិតជាបានឆក់ពិតប្រាកដមែនចំណែកឯជនសង្ស័យជាអ្នកបើកម៉ូតូបានប្រាប់ថាគេមិនបានដឹងថាមិត្តភ័ក្តិរបស់គេហ្នឹងបានឆក់កាបូបទេទើបគេអត់បានជិះម៉ូតូរត់គេចបច្ចុប្បន្នជនសង្ស័យត្រូវសមត្ថកិច្ចឃាត់ខ្លួនសាកសួរនៅប៉ុស្តិ៍នគរបាលទឹកលោក2បញ្ជូនទៅអធិការដ្ឋានខណ្ឌទួលគោកស្ដាប់ទៅខ្ញុំថាតើមានការភ័ន្តច្រឡំមិញរូបភាពកន្លែងឆក់ចោតថាឆក់ហ្នឹងគឺនៅមុខការ៉ាអូខេអេស៊ីបឯមិញរូបភាពមិញមុខអេស៊ីបតាមបណ្ដោយផ្លូវម៉ៅសិងតុងទល់មុខផ្សារសាមគ្គីតែមិញបើអេស៊ីបគឺទល់មុខផ្សារសាមគ្គីហ្នឹងណាបាទឥឡូវនេះមិញនេះបើតាមស្ដាប់ដំបូងយល់ទៅខ្ញុំថាអេគាត់ថាអត់បានឆក់ទេបានជាគាត់អត់រត់ឬក៏តាក់ដៃជាកោតអីយ៉ាងម៉េចទេហ៎ប៉ុន្តែដល់ពេលទៅក៏លក្ខណៈភាពថាឆក់ប៉ុន្តែអ្នកបើកទៅអត់ដឹងអ្នកបើកអត់ដឹងថាឆក់ទេបានអត់បានបើកបានអត់បើករត់អញវាទៅអញ្ចឹងទៅស្គយ